សួស្តីអង្គការពុទ្ធិកុមារនាងខ្ញុំឈ្មោះងាយរ៉ូសាបងអាយុមានអាយុ24ឆ្នាំជាបងស្រីរបស់ងាយស្រីមីរៀននៅវិទ្យាល័យសម្ដេចឪថ្នាក់ទី10សប្តាហ៍ថ្ងៃខ្ញុំរស់នៅក្នុងភូមិអង្គឃុំអូចាស្រុកបាត់ដំបងខេត្តបាត់ដំបងហើយខ្ញុំរស់នៅជាមួយឪពុកម្ដាយរបស់ខ្ញុំមានសមាជិកគ្រួសារទាំងអស់7នាក់បងប្អូនខ្ញុំទាំងអស់5នាក់ស្រី3ប្រុស2ហើយឪពុករបស់ខ្ញុំឈ្មោះងាយឆៃគីមានអាយុ49ឆ្នាំគាត់មិនអាចជួយធ្វើអ្វីបានទេគាត់មានជំងឺប្រសាទប្រចាំខ្លួនហើយម្ដាយរបស់ខ្ញុំឈ្មោះកុងហានមានអាយុ47ឆ្នាំគាត់មានមុខរបរលក់ដូរបន្តិចបន្តួចហើយនឹងត្បាញក្រណាត់ជាពិសេសនៅពេលប្អូនរបស់ខ្ញុំទទួលបានចប់ថវិកាពីអង្គការពិធីកុមារមកប្អូនរបស់នាងខ្ញុំបានចូលរៀនភាសាអង់គ្លេសនៅសាលាល្អល្អប៉ុន្តែនៅមុនពេលដែលប្អូនរបស់ខ្ញុំមិនទាន់បានទទួលបញ្ចប់ថវិកាពីអង្គការពិធីកុមារមកប្អូននាងខ្ញុំមិនបានស្គាល់ពាក្យថារៀនកុំព្យូទ័រឬក៏រៀនភាសាអង់គ្លេសនៅសាលាល្អល្អដូចជាកូនគេអ្នកដទៃឡើយហើយក្នុងនាមខ្ញុំជាកូនច្បងនៃក្នុងគ្រួសារហើយជាបងស្រីរបស់ប្អូនរបស់នាងខ្ញុំសូមតំណាងឲ្យចំនួនម្ដាយរបស់ខ្ញុំដែលគាត់មិនអាចមកចូលរួមប្រជុំបានពីព្រោះគាត់មានភារកិច្ចនៅថែឪពុករបស់ខ្ញុំដែលមានជំងឺចាប់តាំងពីប្អូនរបស់នាងខ្ញុំបានទទួលអាហារូបករណ៍ពីអង្គការពិធីកុមារមកនាងខ្ញុំធ្លាប់បានចូលរួមប្រជុំជាមួយអង្គការស្ដីអំពីការបង្ហាញគម្រោងនិងតួនាទីរបស់មាតាបិតាក្នុងការអប់រំកូនហើយក្នុងនាមខ្ញុំជាបងស្រីខ្ញុំសង្ឃឹមថាប្អូនស្រីរបស់ខ្ញុំនឹងបានធ្វើជាគ្រូពេទ្យម្នាក់ហើយខ្ញុំបញ្ញាថាខ្ញុំនឹងជួយប្អូនរបស់នាងខ្ញុំឲ្យរៀនបានចប់ជាចុងក្រោយនាងខ្ញុំសូមអរគុណដល់អង្គការពុទ្ធិកុមារនិងការអង្គការអុកត្រីសដែលបានជួយប្អូនរបស់នាងខ្ញុំហើយខ្ញុំសូមជូនពរឲ្យអង្គការទាំងពីរនឹងធ្វើអ្វីឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាទោះការងារតូចក្តីធំក្តីឲ្យបានរលូន